ស្វាគមន៍អ្នកនរគ្នាមកកាន់ channel ពន្លក MAP Engineer ចឹងថ្ងៃហ្នឹងខ្ញុំមានជាមួយនឹងកន្លឹះមួយចំនួនដែលទៅនឹង requirement គេស្នើសុំចឹងនឹងពីបដាក់នៅដែលយើង print វាទៅ PDF ប៉ុន្តែយើងចង់បាន quality image របស់វាឲ្យច្បាស់ឲ្យ clear មកចឹងយើង click on the file តមក second step click on the page setup ហើយយើង click មើលឡើង pen and paper after that click on the print setup អញ្ចឹងកន្លែងនេះយើង select ទៅលើ printer name យើងយក Adobe Acrobat PDF តមកយើងយក properties តមកនេះដែលសំខាន់គឺ title bar កន្លែង paper quality តមកយើង click on advanced តមកយើងមើលកន្លែង graphic print quality អញ្ចឹងជាទូទៅវាយក 1200 អញ្ចឹងបើយើងចង់ឲ្យកម្រិតវា zoom ឡើងលើកាន់តែច្បាស់យើងយក 4000 dpi សម្រាប់ឲ្យមើលតូចៗកាន់តែច្បាស់យើងយក 72 dpi អញ្ចឹងយើងយក 4000 មកតមកយើង click OK អញ្ចឹងយើង click ទៅលើ print ភាសាទៀតយើង reprint មកតមកយើង print តែយើង click on ទៅ OK ឡើង printer name ត្រូវហើយ OK select the location to save I write name the one yes ចឹងយើងចុចលេខ 1 អញ្ចឹងវាអូខេព្រាអញ្ចឹងយើងដើម្បីតម្លាហ្នឹងបានល្អថាវាច្បាស់អត់យើង zoom in zoom out កន្លែងនេះ zoom out ណាអូខេវានៅតែច្បាស់ឲ្យយើងល្អមកអញ្ចឹងយើង zoom out វាមកអូខេវានៅច្បាស់មកនៅមើលឃើញគេអញ្ចឹងខ្ញុំតម្រូវឲ្យ requirement អ្នកទាំងអស់គ្នាគួរតែមាន Adobe Acrobat Pro អូខេដើម្បីវា sell the quality of the image or quality PDF ដែលយើង export វាចេញពី PLC ឬក៏ដូចអីចឹងអញ្ចឹងដូចជាប្លង់ដូចជា AutoCAD ដូចជា SketchUp ដូចជា PLC Programmer ក៏ដូច everything យើងចាស់ to install វាទៅណាអរគុណអ្នកនរគ្នាបាទ